ហាពុកលោកឯងនេះចេញមកវាប្រទេសបារាំងឯងចេញមកវាប្រទេសជិតខាងឯងហាហេតុអីបានពុកលោកអស់ឯងនេះថ្លើមធំអត់ត្រាក់នឹងហាលេងនយោបាយលេងតោណាមិនមានអ្នកណាយថាទេលេងនយោបាយប៉ុន្តែលេងនយោបាយហ៊ានបំបាត់ហ៊ានមើងងាយដល់ព្រះមហាក្សត្រណាមានអ្នកណាមួយគេចង់មើងងាយព្រះមហាក្សត្រនោះទេអញចង់ប្រាប់ហើយអញ្ចឹងណាគេមើងងាយរាល់ថ្ងៃគេមើងងាយអាអ្នកដឹកនាំឯងអាខ្វាក់ហ៊ុនសែននោះទេដែលវាដឹកនាំប្រទេសវាថោកនោះហើយបើនិយាយថាអ្នកនៅប្រាំងអីទេពួកឯងហ្នឹងក៏មើងងាយស្ដាច់ដែរពួកឯងស្មាពួកឯងមើងងាយស្ដាច់ចេះស្មាមេឯងហ្នឹងមិនមើងងាយស្ដាច់អីស្មាខ្វាក់ហ៊ុនសែនមិនមើងងាយស្ដាច់អីបើវាមើងងាយស្ដាច់ទេពេលវាទៅគ្រប់ស្ដាច់ទេវាមិនមែនឈរអន្ទឹមនោះទេឯងទៅមើលឯងទៅមើលប្រទេសថៃមើលឯងទៅមើលប្រទេសថៃសំបីតានាយករដ្ឋមន្ត្រីគេអង្គុយគ្រៀបដល់ដីយ៉ាងណាគេសភាស្ដាច់ទេហើយចុះមេឯងនោះសភាស្ដាច់មិនដែរអញសួរឯងមើលសំបីតាមីបូលានីឬក៏ដោយវាសភាស្ដាច់មិនដែរអង្គុយឈរអន្ទឹមស្ដាច់ផងឯងមុននិយាយឲ្យគេហ្នឹងឯងមើលខ្លួនឯងមើលមេឯងផងរិះគន់មេឯងអាខ្វាក់ហ្នឹងទៅណាមេឯងអាខ្វាក់ហ្នឹងហើយដែលវានឹងសាភះស្ដាច់ហ្នឹងវាសាភះមិនខ្លះអាវាឈរអន្ទឹមនឹងស្ដាច់ផងអង្គុយស្មើនឹងស្ដាច់ផងឯដែរមានទេកែស្ដាច់ហ្នឹងជាស្ដាច់ផែនដីអញ្ចឹងយើងត្រឹមជានាយរដ្ឋមន្ត្រីឬក៏ជារិះក្តៅយើងត្រូវគោរពគេគោរពស្ដាច់ហ្នឹងឲ្យនេះដែរឯងមើលប្រទេសថៃមើលឯងគេគោរពស្ដាច់មិនខ្លះអាអញសួរឯងមើលមុននឹងឯងនិយាយនឹងឯងវាមិនចេះនិយាយទេហើយកុំមកធ្វើឯងមកនិយាយចង់ឌៀមដាំឲ្យពួកអញនោះមានតែពួកឯងនឹងទេដែលវាមិនគ្រប់ស្ដាច់នោះពួកឯងនឹងទេដែលថោកទៀតបងបើមេឯងគ្រប់ស្ដាច់មិនមែនមេឯងដាក់ឈ្មោះខ្លួនឯងខ្លាយទៅជាសម្ដេចដែរទេអញចង់ប្រាប់ចេះណាអាតារាឯងកុំចេះតែនិយាយអញប្រាប់កុំឲ្យឃើញមុខណានេះអញយល់ហើយណាអើសំពងក្បាលឯងនោះទៅសំពងមេឯអាខ្វាក់ទៅមេឯអាខ្វាក់នឹងហើយដែលមិនគ្រប់ស្ដាច់មេឯអាខ្វាក់នឹងហើយដែលមើងងាយស្ដាច់អើយកទៅសំពងតែអាខ្វាក់នោះទៅបាយសំពងពួកអញទៅទេសំពងតែមេឯងនោះទៅពួកមេឯងវាថោកមេឯងថោកសំពងតែមេឯងទៅណាឯងទុកញយនោះសំពងក្បាលមេឯងបាយមិនសំពងអញទេមិនសំពងពួកអញទេអាសំគិសណាអាចព្រោះធ្វើឯងសំពងឯងនិយាយឡើយសើពួកនៅប្រាំងឯងមិននិយាយមេឯងនោះផងហាអាកុសមេឯងនឹងហើយដែលមើងងាយស្ដាច់នោះមេឯងនឹងហើយដែលមិនគ្រប់ស្ដាច់នោះហើយមិនយកគេទេណាអាចជាកូនខ្មែរជឿចិត្តណាណាតែភពអស់លោកឯងភពឯងដែលប្រមាថព្រះមហាក្សត្រណាព្រះមហាក្សត្រជាស្ដាច់មួយណាតជាទីក៏រອບជាទីស្រឡាញ់អ្នកណាក៏គេដឹងដែរប្រជាពលរដ្ឋគេដឹងហើយថាស្ដេចជាទីគោរពជាទីស្រឡាញ់នោះស្ដេចមហាព្រះមហាក្សត្រនឹងជាទីគោរពជាទីស្រឡាញ់តែព្រះមហាក្សត្រក៏ត្រូវជាទីគោរពស្រឡាញ់របស់ប្រជាពលរដ្ឋត្រូវមើលប្រជាពលរដ្ឋត្រូវមើលទឹកដីត្រូវមើលប្រជាពលរដ្ឋដែលលំបាកវេទនារាល់ថ្ងៃនេះណានឹងហើយព្រះមហាក្សត្រត្រូវមើលចំណុចអស់ហ្នឹងគេត្រឹមត្រូវឯងនិយាយនោះអញទទួលស្គាល់ប៉ុន្តែអញ្ចឹងហើយព្រះមហាក្សត្រត្រូវមើលប្រជាពលរដ្ឋត្រូវមើលប្រជាពលរដ្ឋពេលលំបាកត្រូវមើលប្រជាពលរដ្ឋកូនច
ៅកំពុងទឹកភ្នែកត្រូវឲ្យជួយអញ្ចឹងព្រះមហាក្សត្រត្រូវនៅស្រុកខ្មែរត្រូវគង់នៅស្រុកខ្មែរមិនបាច់ទៅស្រុកណាទេមែនទេបងប្អូនមិនមែនដាក់មេដៃហ្នឹងហើយព្រះមហាក្សត្រគាត់ត្រូវតែគង់នៅស្រុកគាត់ប្រទេសរបស់គាត់គាត់ជួយមើលថែកូនចៅរបស់គាត់គាត់មិនឲ្យគេធ្វើបាបកូនចៅក៏មិនឲ្យជនជាតិដទៃមកធ្វើអីតាមអំពើចិត្តដែរអញ្ចឹងសូមឲ្យកលែងមើលព្រះមហាក្សត្រនៅប្រទេសថៃផងណាគេមើលកូនចៅរបស់គេយ៉ាងម៉េចខ្លះគេមិនឲ្យជនជាតិដទៃមកធ្វើបាបកូនចៅគេទេអញ្ចឹងព្រះមហាក្សត្រក៏ដូចគ្នាដែរសូមព្រះមហាក្សត្រនឹងបានលើកហើយព្រះមហាក្សត្រគង់នៅប្រទេសខ្មែរជួយថែរក្សាកូនចៅជួយមើលកូនចៅនេះកំពុងតែវេទនាខ្លាំងណាស់ដោយសារនេះអីគេដោយសាររដ្ឋមន្ត្រីរាល់ថ្ងៃអាខ្វាក់ហ៊ុនសែននឹងហើយដែលវាធ្វើបាបកូនចៅអញ្ចឹងព្រះមហាក្សត្រនឹងត្រូវទៅយាងគង់មកប្រទេសខ្មែរនៅប្រទេសខ្មែរយើងវិញនៅជួយមើលកូនចៅអត់មានយាងគង់តាទេនៅមើលកូនចៅនៅថែកូនចៅមើលថាតើអ្នកណាធ្វើអំពើល្អអ្នកណាធ្វើអំពើអាក្រក់អ្នកណាមួយដែលអាក្រក់កំពុងតែធ្វើបាបប្រជាពលរដ្ឋខ្មែរអញ្ចឹងព្រះមហាក្សត្រគឺជាមេដាមេដាពិភពលោកអញ្ចឹងលោកមេដាពិភពលោកត្រូវមកគង់នៅស្រុកខ្មែរមើលកូនចៅណាតែយើងភពលោកឯងភពនាងឯងនេះយករੂកាត់មកកាត់តរបាត់មកងាយកាត់អត់ថាហ្នឹងណាអើយឯងសួរតាអាខ្វាក់ទៅសួរតាពួកឯងហ្នឹងសេរីពួកឯងសួរតាកពុះយួនណាពួកឯងពួកយួនអីហ្នឹងវាកាត់រੂកស្ដាច់មិនខ្លះហើយដើរទៅចោលតាគេចោលតាគណៈបាសគ្រូជាតិហ្នឹងពួកឯងយើងមិនកាត់ទេអីហាពួកអាត្រូវគ្រប់ពេលពួកឯងយកប្រហោះមកឲ្យអញម្ដងអញឃើញទាំងអស់ហ្នឹងដាក់អុកសម្ដាច់តាសម្ដែងមិនខ្លះពួកឯងហ្នឹងអ្នកកាត់ក៏មិនពួកអញទេណាពួកឯងហ្នឹងក៏កាត់ដែរតែពួកឯងយកមកចោលតាគេហ្នឹងពួកអាគុកឯងហ្នឹងណាអាគណៈបកសើប្រជាជននឹងវាតែប៉ុណ្ណឹងវាដើរទៅចោតគេចោតឯងហ្នឹងហើយឯងមុននិយាយនោះអាចេះគិតផងណាអញចង់ប្រាប់អញ្ចឹងមេហើយវាថោកទាបទេអាខ្វាក់ហ៊ុនសែននោះឯងបើចាំមកធ្វើនិយាយបែកដាក់ទៅស្ដាច់អីទេដូចអញនិយាយអញ្ចឹងណាអញ្ចឹងឯងបិទចំពោះមាត់ឯងទៅអាខ្វាក់នោះទេដែលវាថោកនោះកុំអញឃើញមុខសោះណាប្រាប់ហើយអញជាកូនខ្មែរត្រូវមិនបានទេហើយចុះអញក៏ខ្មែរដែរអញក៏ខ្មែរបងប្អូនខ្មែរមកកោអញក៏ខ្មែរដែរអញទ្រាំបានទេដែលមេឯងក្បត់ជាតិនោះហើយអញក៏ទ្រាំបានដែរដែលមេឯងនោះណាដែលឈរទន្ទឹមនឹងស្ដាច់ទៅអញ្ចឹងអញក៏ទ្រាំបានដូចតែគ្នាដែរហើយចេះទ្រាំបានចុះអញក៏ទ្រាំបានដែរអញកូនខ្មែរដូចគ្នាដែរតាអញខ្មែរដែរតាអញមិនយួនណាហើយនោះឯងកំពុងយួនបើឯងខ្មែរឯងមិនកែហើយកាន់ជឿខ្មែរឯងមើលឃើញចំណុចមេឯងអាក្រក់នោះឯងនេះបាត់ហើយអញ្ចឹងមានន័យថាឯងមិនមែនខ្មែរទេអារត់អាដារ៉ាឯងនឹងកំពុងយួនទេឯងមិនមកនិយាយទេណាថោកលោកឯងធ្វើនេះកាត់តដាក់ទំនប់ជើងយកក្បាលទៅដាក់វៃនឹងទំនប់ជើងក៏មានណាហូបមានមៀនឆ្កែផងអាមៀនឆ្កែក៏ថោកទៀតម៉េចអើជេតែគ្នាឯងទៅជេអាខ្វាក់មេឯងនោះហ្នឹងមៀនឆ្កែមេឯងនេះវាមៀនខ្ចែបើមេឯងមិនមៀនឆ្កែមិនប្រជាប្រដ្ឋដល់ថ្នាក់នឹងទេអញ្ចឹងមានតែមេឯងនេះវាថោកជាងឆ្កែទៅទៀតមានអាណាក្រៅពីអាខ្វាក់អ៊ុនសែនទេដែលវាថោកនោះណាមេឯងហ្នឹងហើយវាអ្នកបរៀនកូនចៅអញ្ចឹងវាមេឯងនោះទេវាថោកបើមេឯងអង្គុយទន្ទឹមស្ដាច់ឯងមិននិយាយផងអាស្លាប់តែហោងណាហើយទៅសួរអាខ្វាក់មើលហើយដល់ថាអាខ្វាក់ទៅមើលនៅប្រទេសថៃមើលថាតើស្ដាច់គេនេះនាយករដ្ឋមន្ត្រីគេពេលគេអង្គុយសាភ័កគេពេលគេនេះឯងគេសាភ័កគេសាភ័កស្ដាច់គេសាភ័កមិនខ្លះគេអោននំទូលមិនខ្លះបាក់ដកដីមិនខ្លះហើយឯងទៅមើលនាយករដ្ឋមន្ត្រីឯងមើលសាភ័កដូចប្រទេសគេទេដូចប្រទេសថៃទេហើយនាយករដ្ឋមន្ត្រីដូចនាយករដ្ឋមន្ត្រីថៃអត់ដូចទេណាចឹងឯងក៏មិននិយាយហើយនិយាយហ្នឹងឯងនិយាយឲ្យតែមេឯងទៅឯងមិននិយាយអញពួកអញទេអញពួកអញឲ្យដឹងទៅហើយណាអាចបើសិនតែភូមិថ្ងៃផ្អែកនេះមកខ្លាំងហ្នឹងមកប្រហែលដល់ប្រទេសខ្មែរមក
ណាដឹងគ្នាមកប្រមាថទេខ្មែរមកអើចុះកំពុងប្រមាថអីប្រមាថអាខ្វាក់មេអីនោះហើយអាថោកទាបអាហ៊ុនសែនហ្នឹងហើយប្រមាថប្រទេសខ្មែរអីអាងអីតែអញ្ចឹងអាងអីគម្រាមគេទៅផ្អើឥឡូវឯខ្លាយមកប្រទេសបារាំងមកអញ្ចឹងហើយមកមកហើយមកប្រទេសបារាំងមកអីក៏មកហៅអញហៅពួកអញទៅប្រទេសខ្មែរអញ្ចឹងឥឡូវឯខ្លាយមកប្រទេសបារាំងវិញមើលមកអីធ្វើមកប្រទេសបារាំងមើលអាគុកហ៎អាសណ្ដាឆ្កែហើយញ៉ាពួកអីវាថោកជាងសត្វឆ្កែទៅទៀតហើយនិយាយមកលើកឲ្យតែកំហុសពួកអញហ្នឹងណាហើយពួកអីមិនដែលមានកំហុសទេអាខ្វាក់មេអីអញតែឃើញពួកអីនិយាយទេស្ងាត់ជ្រាបអីដែរមានកំហុសឯងកំហុសទាំងអស់ហ่ะកើតឡើងគឺមកពីអាខ្វាក់មេអីហ្នឹងទេបើអាខ្វាក់មេអីញ៉ាចេះដឹកនាំប្រទេសឲ្យបានស្អាតបាតទៅពួកអញមិនចឹងទេអញចង់និយាយជាកំហុសគឺមកអាពាក្យអាខ្វាក់ទេណាបើសិនតែពួកលោកឯងអស់ចាណាណាអូលោកឯងអស់ចាតែនៅក្រៅប្រទេសហ៎អាងប្រទេសក្រៅជួយហ៎ហើយចាំមេឯងវិញនោះអាហ៊ុនសែននោះមិនយួនជួយដែរដល់គេដល់ពួកអញប្រទេសក្រៅជួយនោះគេជួយមើលប្រទេសខ្មែរពីព្រោះឃើញមេឯងវាដឹកនាំប្រទេសឡាអាលីទៅហើយអញ្ចឹងបានពួកអញចង់ឲ្យអ្នកដឹកនាំចង់ឲ្យប្រទេសក្រៅនោះមកជួយប្រទេសខ្មែរខ្លះបើមានមេឯងទៀតជនជាតិខ្មែរទៅត្រូវងាប់អស់ហើយចុះឯងមេឯងហងឯងមិនឲ្យយួនជួយយួនចូលពេញស្រុកខ្មែរដោយសារឯងគេមិនដោយសារអខ្វាក់អញមិននិយាយយួនចំណាប៉ុតទេយួនឥឡូវនេះពេញស្រុកខ្មែរនេះហ៎ហើយយូនរងឯងអំណាចនៅពេញខ្មែរនេះហើយអញពួកអញជាខ្មែរមិនរស់នៅមិនកើតទេអញត្រូវតែពឹងគេចុះមេឯងក៏ចេះពឹងយូនដែរពឹងយូនឲ្យមកបោះឆ្នោតហ៎ពឹងយូនឲ្យមកបោះឆ្នោតខ្មែរមានមិនមកទេពឹងយូនមកបោះឆ្នោតខ្លាចចាញ់ខ្លាចចាញ់ពួកឯងខ្លាចចាញ់ណាអាគុកអាអន្ទះបាញ់ស្ដាប់ពីទៀតបងប្អូនលោកឯងនឹងរស់មកសារអីហាលោកឯងជាតិសារអីបានហ៊ានបំបត្តិព្រះហក្សាដល់ថានេះណារស់មកដោយសាររ៉ូស៊ីដោយសារមានបាយហូបដោយសាររ៉ូស៊ីមិនមែនមេឯងចិញ្ចឹមពួកអញទេមិនមែនអាខ្វាក់មិនមែនអីចិញ្ចឹមពួកអញទេពួកអញរស់មកដោយសារពួកអញរ៉ូស៊ីខ្លួនអញទេមិនមែនអាដឹកនាំអាខ្វាក់ហ៊ុនសែនឬក៏ណាណាឲ្យលុយជួយពួកអញទេគ្មានណាឲ្យទេអញ្ចឹងពួកអញហ្នឹងទេរស់ដោយសារខ្លួនឯងទេរស់ដោយសាររកបាយរកអង្គហូបរកការងារធ្វើដោយខ្លួនឯងទេមេឯងជួយស្អីខ្លះមេឯងនឹងស្អីខ្លះអានៅស្រុកខ្មែរតើមានអ្នកណាមួយដែលជួយប្រជាពលរដ្ឋខ្លួនឯងនេះវាបានលុយវាដាក់តែកប៉ាល់គ្នាវាទេអាណាក៏ដូចអាណាដែរអញមិននិយាយចំទេអាណាក៏ដូចតែអាណាដែរពួកឯងនោះពួកអាក្បត់ជាតិឯងនោះហើយចុះឲ្យបែរមិននិយាយអាចំណុចហ្នឹងដាក់ឲ្យពួកអញទេអាអន្ទះបាញ់ណាអាគុកឬអត់កំបានឃើញមុខណាប្រយ័ត្ននេះអាយុនេះទុក3ក្បាលអើទុកដាក់ក្បាលមេអីទៅដាក់ក្បាលហ៊ុនសែនក៏បានឃើញមុខដូចគ្នាយកអាញួនដាក់ក្បាលមេអីទៅវាយអាហ៊ុនសែនទៅព្រោះអាហ៊ុនសែនហ្នឹងហើយវាអ្នកដែលថោកជាងគេអញ្ចឹងមេអីវាថោកជាពួកអញមេអីហ្នឹងទេដែលមកគ្រប់ស្ដាច់បើមេអីគ្រប់ស្ដាច់មេអីមិនយកឈ្មោះខ្លួនឯងដាក់ជាសម្ដេចដែកចូលថាសម្ដេចឲ្យដាក់ឈ្មោះនោះទេអញ្ចឹងបើមេអីគ្រប់ស្ដាច់មេអីមិនត្រូវប្រើអញ្ចឹងត្រឹមរដ្ឋមន្ត្រីហៅរដ្ឋមន្ត្រីហ៊ុនសែនទៅនាយករដ្ឋមន្ត្រីហ៊ុនសែនទៅមានន័យត្រូវខុសឬក៏ហៅអាខ្វាក់ហ៊ុនសែននោះទៅអាល្ងង់ហ៊ុនសែនទៅហើយមិនចាំយកឈ្មោះស្ដាច់ដាក់ហើយនឹងមេអីនោះឯងល្អឯងមេអីនឹងហើយអ្នកបនីនោះមេអីនឹងអ្នកថោកទាបមេអីនឹងអ្នកប្រមាថហ៎មិនចាំនិយាយជាប្រវត្តិទេមេអីនឹងអ្នកប្រមាថស្ដាច់បើមេអីមិនប្រមាថស្ដាច់មេអីមិនអង្គុយទឹមស្ដាច់នោះទេអាអាចអាសំគិះហើយក៏មកនិយាយអាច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 នឹងខ្ពើមណាអាត្រូវគ្រប់បីខ្វាយពួកឯងនេះពួកឯងមកងាយទៅក្នុងប្រាំងក្បាលចាស់ហើយណាវាយក្បាលគេងាប់ហើយអើយអញយួរនឹងវាវាយក្បាលឯងនោះទៅដាក់ក្បាលអាហ៊ុនសែននឹងវិបោរនីនោះទៅអាគុកវាយអាខ្វាក់អូនសែននឹងបូរនីទៅថ្ងៃក្រោយថ្ងៃណាហើយនឹងអាខ្វាក់ចេះហើយចេះហើយណាមានបូរនីហ្នឹងអញ្ចឹងដែរ
ថ្ងៃក្រោយថ្ងៃអង្គុយឯងមុននិយាយមួយស្ដាច់អីត្រូវអង្គុយដកដីក្រាបដកដីដូចស្ដាច់នៅថៃនាយករដ្ឋមន្ត្រីគេក៏មកអង្គុយស្មើនឹងស្ដាច់ណានិយាយចេះឯងត្រូវនិយាយឲ្យមេឯអាខ្វាក់នោះមិននិយាយពួកអញញ៉ាខ្វាក់ហ៊ុនសែនត្រូវពួកអាខ្វាក់នឹងហើយវាអ្នកដែលធ្វើចំណុចហ្នឹងងាយអត់មាននិយាយមេឯងទេឯងនិយាយតែពួកអញហ្នឹងពួកអញមានតែខុសទេខុសគឺមេឯងហ្នឹងហើយអាខ្វាក់ហ្នឹងហើយបើមិនអាខ្វាក់មានតែបង្កើតពីចំណុចអស់ហ្នឹងបញ្ហាច្រើនពីប្រទេសខ្មែរទេប្រជាពលរដ្ឋខ្មែរក៏គ្មានណាមួយដែលមានបញ្ហាមិនដែរអាត្រូវគ្រប់អាត្រូវគ្រប់គុកណាអាគុកបើឯងមិនចេះនិយាយឲ្យមិនស៊ូអញអានផ្ទះបាញ់ណាអូខេបងប្អូនស្ដាប់ទៀតចាសក់ស្គាល់ហើយហេតុអីបាទអត់ចេះគិតចេះគួររឿងវាជាតិណាអើអត់ចេះគិតទេសួរអាខ្វាក់មើលពមីវាពមីវាម្លងស្កូវអស់ហើយមីបូលានីក៏ដួយវាក៏រិចអស់ដែរស្កូវក៏ដួយមួយមួយតែវាអត់ចេះដឹកនាំប្រទេសហ្នឹង30ឆ្នាំហើយហ្នឹងឯងសួរមេអាខ្វាក់អាខ្វាក់ដោះស្កូវដោះកដោទៀតស្កូវដោះកដោពមីកដោវាដល់សអស់ហើយវាអត់មានចេះដឹកនាំប្រទេសផងហ្នឹងហើយមិនសួរពួកអញអញហ្នឹងអ្នកថៃប្រទេសអញអ្នកដឹកនាំប្រទេសឬក៏អាខ្វាក់អ៊ុនសែនអ្នកដឹកនាំប្រទេសរាល់ថ្ងៃនេះអត់ត្រូវគ្រប់ហាស្នាដៃហើយអ្វីអ្វីនៅក្តាប់ដៃអណាគេមិនក្តាប់ដៃមេអាខ្វាក់អាច្បាស់ហើយមកប្រាប់ពួកអញហាទោះបីពួកអញខំកែតម្រូវនិយាយក៏មិនអាចចាប់ដាក់គុកដែរអាត្រូវគ្រប់ឯងមើលផងអានផ្ទះបាញ់ថារងឯងណាណាគេអ្នកដឹកនាំអាខ្វាក់ហ្នឹងហើយទៅប្រាប់វាទៅថាខ្វាក់ហែងពមីដោះហែងពមីកដោឯងឡើងសអស់ហើយហេតុអីបានហែងចេះដឹកនាំប្រទេសហែងមិននិយាយឲ្យមេឯងទៅនិយាយអញអញចេះដឹកអញមិនមិនដឹងព្រោះមេឯងអ្នកដឹកនាំប្រទេសមិនពួកអញណាអាគុកណាបានតែញុះញង់បានតែបំពុលសង្គមណាអារឿងពលសង្គមញុះញង់នឹងគ្មានអាណាក្រៅពីអាគណៈបកគ្របបែកនឹងទេអាគណៈបកប្រជាជននឹងទេអាខ្វាក់ហ៊ុនសែននឹងឯងប៉ិនញុះញង់ណាពេល ICC ចង់ថ្កោលទោសវាអន្តរជាតិគេចង់ថ្កោលទោសវាអូចេញមកព្រាតដូចតកូវអញ្ចឹងចេញមកជេរគេអោចោតឯកឧត្តមសោមនស៊ីចោតឯកឧត្តមគឹមសុខាអស់ពីនឹងហើយយកលុយទៅទិញទឹកចិត្តប្រជាពលរដ្ឋករណីកម្មករករណីអីសោះបែបយ៉ាងហួយអាត្រូវគ្របអើយអាច្បាស់អានផ្ទះបាញ់អាខ្ទុំអញ្ចឹងហើយញ៉ាសួរអាណាក្រៅមិនសួរឯសួរតមេឯងអាខ្វាក់ហ្នឹងទៅអញ្ចឹងនិយាយចេះមានអាណាក្រៅពីអាខ្វាក់មេឯងទេអានផ្ទះបាញ់ណាអាគុកអាគុកអង្កត់អាយញ៉ាំមុនយកអូខេចេះគិតផងក៏ដូចមកអាស្លាប់ពូមេឯងអ្នកបកកើតអស់ហ្នឹងមេឯងអ្នកបកកើតបញ្ហាមេឯងអ្នកពុករលួយមេឯងអ្នកឲ្យចិនយកដីយករ៉ែទាំងអស់បានពួកអញវាឈឺចាប់មេឯងឲ្យក្រុមហ៊ុននេះមកឈូសឆាយដីធ្លីនេះដាក់កងត្រា190ឆ្នាំ100ឆ្នាំអាណាគេមិនអាខ្វាក់ហ៊ុនសែនហើយអញសួរមើលមេឯងហួដល់100ជាងឯងអាត្រូវគ្រប់ភាកតិចណាស់ដែលមនុស្សមានអាយុដល់100ជាងនោះអានផ្ទះបាញ់អានផ្ទះខ្ទប់មេអាយវាគ្មានជាអូនឡើងរស់ដល់អាន100ជាងទេមេអាយខ្ញុំចិត្តងាប់ស្អែកឆ្នាំក្រោយងាប់អត់ហើយណាអាច្បាក់អញ្ចឹងហើយអាបញ្ហាហ្នឹងមកពីអាណាគេបញ្ហាហ្នឹងគឺមកពីអាខ្វាក់អូនសែនមិនមែនមកពួកអញទេណាអញ្ចឹងអញចង់និយាយប្រាប់ឲ្យដឹងម្នាក់ខ្លាំងណាស់ណាចាញ់ឃ្លីបវីដេអូមកសត្វតាហ៊ានប្រមាថថ្នាក់ដណ្ដឹងហ៊ានប្រមាថព្រះមហាក្សត្រអើយទៅខ្លាចអីអាអ្នកដឹកនាំហ្នឹងម៉ែអញអាអាអានាយករដ្ឋមន្ត្រីរបស់ជាតិហ្នឹងម៉ែអើយអញបើអញហ៊ានប្រមាថវានោះបើវាភ្លើអញ្ចឹងហ្នឹងបីដឹកនាំប្រទេសឡាអាលីហើយអញនៅស្អីទៀតណាឲ្យពួកអញទៅគ្រប់មេអញហ្នឹងទៀតអាត្រូវគ្រប់បើមេអញដឹកនាំប្រទេសឡាអាលីឲ្យពួកអញទៅគ្រប់ទៀតអញ្ចឹងអូដឹកនាំប្រទេសឲ្យអាលីថាជាអូយសប្បាយចិត្តណានាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងអាខ្វាក់អូនសែនដឹកនាំប្រទេសអាលីសប្បាយចិត្តណាអរគុណដែរដឹកនាំប្រទេសអាលីអញ្ចឹងហាច្បាស់អើនឹងទៅឲ្យក្ដួយម៉ែឯងពូចឯងនិយាយទៅពូចអញមិននិយាយចឹងទេហើយខ្មែរគេមិនចេះនិយាយវាសានឹងដែរអាគុកអង្ឹតអានឹងទៅឲ្យក្ដួយម៉ែឯងហ្នឹងទៅទៅនិយាយអាខ្វាក់ទៅថាអរគុណអាខ្វាក់ដែលខំឲ្យដឹកនាំប្រទេសឲ្យលាយ35ឆ្នាំឲ្យលាយអើហើយញ៉ាំនិយាយទៅហើយនិយាយឲ្យម៉ែឯងស្ដាប់ទៅឲ្យបានស៊ីកកភ្លើងវាទៅអញមិនទៅនិយាយទេអាច្បាស់អើឃើញគេឃើញប្រទេសអាលីថាអាលីអញនិយាយសើទៀតក្ដួយម៉ែវិញនេះប្រទេសឡាអូទៅសើម៉ែវិញទៀតកុំចោលចុយពូឯងនេះមិនសើថោកចឹងណាអើបានលុបទុកទីគេហ
ែគេធ្វើបានមួយមួយចាញ់មកអត់ខុសពីសំរងស៊ីទេអត់ខុសពីសំរងស៊ីអើហើយចុះឯងនឹងខុសពីអាខ្វាក់ពូចអីតែមួយមួយអាខ្វាក់ហ្នឹងឯងស៊ីកដួយវាស៊ីកដួយវាបោតអានេះអីម៉ែខុសអីហើយសើគេមិនខំស្អឹមណាស៊ីអើពួកអញវាមិនក្បត់ជាតិទេពួកអញប្រឆាំងណាអ្នកពុកអលួយដូចមេអីមានអីទៅខុសហើយឯងនោះហើយអាត្រូវគ្រាប់ហើយខុសដែរបើឯងស្នេហាជាតិពុកអលួយនេះហើយរងថ្ងៃនេះឃើញងឹតដែរឯងនៅតែងឹតទៀតឯងគ្មានមើលបជាប្រវត្តិរងថ្ងៃចង់ងាប់អត់ទេហើយឃើញងឹតឯងនៅតែងឹតទៅទៀតអាត្រូវគ្រាប់ពួកឯងនេះបើបានតែយកឈើចាក់ភ្នែកពួកអាខ្វាក់ងាប់អត់ទេអានផ្ទះបាញ់ប្រទេសចង់អលាយហើយនឹងវាអត់មើលឃើញទេពួកវានេះក្ដួយម៉ែវាខំមកនិយាយទេអញនិយាយឲ្យក្ដួយម៉ែអីហ่ะអញសួរអញនិយាយឲ្យក្ដួយម៉ែស្អីហ่ะអានផ្ទះបាញ់ហើយនិយាយពីអស់វិស័យយូរទៅរៀដាដល់អ្នកដឹកនាំនេះអាគុកអង្គនេះឯងចង់អញជេរឲ្យឆ្ងាញ់ហ่ะក្បាលមកមួយណាក៏ដូចសំនឹងស៊ីទាំងអស់ណាហើយចង់ឲ្យវិញចេញក្បាលមកមួយណាក៏ដូចអាខ្វាក់ហ៊ុនសែនដែរដូចអរតនៈដូចអមហាអាចដូចអាខ្លាសអដូចក្ដួយម៉ែអីទាំងអស់ហ្នឹងចេញក្បាលមកដូចអាខ្វាក់ហ៊ុនសែនទាំងអានេះអញសងសែនមីបូតានេះវាជួយកដអើឯងហីបានចេញក្បាលមកបែងកាត់ដូចតែអាខ្វាក់ហ៊ុនសែនទាំងអស់ហ្នឹងឯងមិននិយាយគេចុះឯងវិញឯងវិញនោះឯងមិនកាត់ដូចអាខ្វាក់ហ៊ុនសែនអានេះវាស៊ីពីមីកដហ៊ុនសែនខ្លាំងពេកទៅវាអញ្ចឹងអាត្រូវក្រំក្បាលកញ្ចាស់ហើយនៅភ្លើហ៎ហើយចុះឯងនឹងចេះដឹងហើយអាក្បាលថោកអាក្បាលអាចហើយនឹងចេះដឹងហើយនឹងមិនភ្លើជាពួកអញហើយនឹងចេះដឹងស្អីបើឯងចេះដឹងនោះឯងឃើញត្រូវថ្ងៃប្រទេសអាលីឯងនៅជួយបាត់ហើយអាត្រូវគ្រាប់ពួកអញចេះដឹងហើយពួកអញមិនភ្លើទេពួកអញឆ្លាតណាពួកអញឃើញអ្នកដឹកនាំអញ្ចឹងបានពួកអញខំមកនិយាយដើម្បីអន្តរជាតិកោតទោសមេឲ្យលឿនលឿនហ្នឹងអាត្រូវគ្រាប់មីនអានផ្ទះបាញ់អូហើយអានោះឯងអត់ចេះដឹងអញ្ចឹងអាច្បាក់ហើយថ្ងៃនេះព្រោះព្រោះដូចឆ្កែនេះព្រោះឲ្យគេចូលគណៈបកពុកលួយឯងនេះអាច្បាក់ត្រូវគ្រាប់ហើយអត់ចេះដឹងអញ្ចឹងហើយឯងមិនអញពួកអញមានមន់និយាយម្បានអញ្ចឹងប្រទេសចង់អាលីឲ្យមិនឲ្យពួកអញនិយាយហ្នឹងតែខ្លាចឯម៉ែអញអញត្រូវនិយាយឯងព្រោះអាអ្នកដឹកនាំដែលវាឆ្កែពួកអញមិនទៅទុកទេណាគុកបាទចាស់ហើយនាំគ្នា9 10 20នាក់ណានៅប្រទេសក្រៅដើម្បីប្រមាថមើលងាយសម្ដេចទៅក្រៅហ្នឹងឯងអូហើយចោះអាហ៊ុនសែននឹងវាម៉ែអញមើងងាយមេអីនឹងវាម៉ែអញបើមេអីវាថោកទៀតពួកអញមានតែខ្លាចស្អីពួកអញនិយាយការពុតប្រទេសណាក៏ដូចប្រទេសណាដែរបើអ្នកដឹកនាំពួកកលួយគេការរិះគន់ឲ្យការសាបនាគ្មានអីត្រូវខុសឯងអាចាប់គុកប៉ិនមេអីនឹងវាថោកទៀតទោះបីពួកអញខំរិះគន់ទោះបីពួកអញនិយាយល្អក៏គុកស្អីក៏គុកអញ្ចឹងហើយបើគុកតែនឹងមិនជេរទៅវាមិនល្អជាងវាបានចំណេញទៀតមុននឹងជាប់គុកជេរហើយញ៉ោវិចនិញជេរមេហើយបានចនិញមកជាប់គុកដែរជេរហើយឲ្យចនិញទៅអាចជួយម្ដាយទុកឲ្យធ្វើអីឲ្យម៉ែអើអញទុកឲ្យធ្វើម៉ាំហាទុកមេហើយនឹងធ្វើម៉ាំអូយអាហ៊ុនសែនទោះបីធ្វើម៉ាំគ្មានណាទិញដែរយកវាធ្វើម៉ាំនោះអាលួយសាច់ឡើងអើយសុបីតែសាច់ជូរមកថាំងដាក់ទៅនឹងក្រាំងប្រណ្ណាទេមេហើយនោះវាក្តោះវាអស់ជាតិអស់ជើទៅហើយអាលលីអើយរងឯងមានតែជាតិឆ្នាំនោះទេមេហើយមានឆ្នាំយូរវាចាក់រងឯងនោះទេមេហើយមានស្អីទេណាទោះបីយកធ្វើម៉ាំគ្មានណាទិញដែរខ្វះអ៊ុនសែននោះអញមិនយកធ្វើម៉ាំចង្អាយដែរអញទេលោកក៏មិនចំណេញដែរប្រមាថព្រះមហាក្សត្រដល់ថ្នាក់ហ្នឹងឯងហើយកូនខ្មែរដែលរស់នៅប្រទេសខ្មែរនេះគេគ្មានអ្នកណាមួយគេចង់ប្រមាថព្រះមហាក្សត្រទេអញចង់ប្រាប់ឲ្យដឹងអានផ្ទះបាញ់អ្នកប្រមាថនឹងគឺមេឯអាអ្នកដឹកនាំនឹងហើយអាខ្វាក់អ៊ុនសែននឹងហើយបើព្រះមហាក្សត្រគាត់យល់ដឹងកុលណាគាត់យល់ដឹងគាត់នឹងត្រឡប់មកប្រទេសខ្មែរគាត់នៅគង់នៅប្រទេសខ្មែរគាត់មិនទៅប្រទេសណាទេពីព្រោះទឹកដីរបស់គាត់អញ្ចឹងគាត់នេះកូនចៅរបស់គាត់យំទាំងហែគ្នានេះចង់ងាប់អស់ហើយគាត់ត្រូវតែមកមើលកូនចៅគាត់មកជួយកូនចៅគាត់ហើយមកមើលថាតើអ្នកណាមួយដែលធ្វើបាបក
ូនចៅគាត់ហើយអ្នកណាមួយដែលពុករលួយបើគាត់ជាព្រះមហាក្សត្រពិតប្រាកដគាត់នឹងមកហើយគាត់នឹងមកប្រទេសខ្មែរគាត់នឹងគង់នៅប្រទេសខ្មែរគាត់អត់ទៅគង់នៅប្រទេសគេទេមែនទេបងប្អូនមិនមែនដាក់មេដៃអាបាអីចេះនិយាយមិនសួរអញអាគុកណាជាចាប់ទេណាគេស្រឡាញ់ទ្រង់គេគោរពទ្រង់ហើយអាណាគេមិនស្រឡាញ់ស្ដាច់ហ្នឹងគេស្រឡាញ់គ្រប់គ្នាគេគ្រប់គ្រប់គ្នាហ្នឹងប៉ុន្តែអ្នកដែលមិនស្រឡាញ់ស្ដាច់គឺអាខ្វាក់ហ៊ុនសែនមេអីហ្នឹងទេបើមេអីស្រឡាញ់ស្ដាច់ពិតប្រាកដមេអីមិនធ្វើអញ្ចឹងដាក់ស្ដាច់ទេមិនយកឈ្មោះនាមខ្លួនឯងទៅដាក់ជាស្ដាច់ដាច់ជោហ៊ុនសែននោះទេណានាមតើជាស្ដាច់ទោះបីឲ្យអីក្ដៅក៏យកមិនត្រូវដាក់ខ្លួនឯងជាស្ដាច់ដែរតើតើមើលនយោបាយរដ្ឋមន្ត្រីគេទូទាំងពិភពលោកមើលដែរគេយកឈ្មោះសម្ដេចហ្នឹងទៅដាក់នៅឈ្មោះគេនយោបាយរដ្ឋមន្ត្រីទេអញសួរឯងមើលអាត្រូវគ្រប់អាកុកណានាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីស្ដាច់ជាស្ដាច់ផ្សេងគ្នាអញ្ចឹងមេឯងមិនបានស្រឡាញ់ស្ដាច់ទេមេឯងស្អប់ស្ដាច់អាខ្វាក់អូនសែនមិនដែរគ្រប់ស្ដាច់ទេអាខ្វាក់អូនសែនបើវាគ្រប់ស្ដាច់នោះណាវានិយាយជាមួយស្ដាច់នឹងវាចេះនេះហើយវាអង្គុយនឹងទឹមទៀតឲ្យដើរមើលទៅដើរមើលប្រទេសគេទៅតែគេអង្គុយនឹងទឹមស្ដាច់គេទេអាកុកតែគេឃើញទៅធ្វើដែលភោគលោករបស់ឯងធ្វើមើងងាយដល់ដល់ទ្រង់អាត្រាហ្នឹងភោគគេដែលជាស្រឡាញ់ត្រង់ដែលគោរពត្រង់អើយគេហួសពីស្រឡាញ់ទៅហើយអាត្រូវគ្រប់ហើយអាត្រូវគ្រប់អាអ្នកមិនស្រឡាញ់នឹងក្រៅពីអាខ្វាយនឹងបូរនីនោះទេដែលវាមិនស្រឡាញ់ស្ដាច់មិនស្រឡាញ់ត្រង់នោះហើយនៅទៅសួរមិនចោលក៏ដូចអាយ៉ាស់បូរនីទៅមិនចោលកំពូតយួរមិនចោលកញ្ចុយយួរមិនចោលសំផឹងយួរនោះហើយទៅសួរអាខ្វាក់ហ៊ុនសែនអាប្រមីសត្រូវគ្រប់អាប្រមីសសអាប្រមីសកញ្ចាស់នោះអាសាច់ឡើងលលាយនោះហើយទៅសួរមេអីនោះទៅមិនសួរអីពួកអញណាមេអីនោះហើយដែលមិនស្រឡាញ់ស្ដាច់នោះអាច្បាស់អាត្រូវគ្រប់បើមេអីចេះដឹកនាំប្រទេសបើមេអីចេះកែតម្រូវនឹងមេអីនឹងជាអ្នកដឹកនាំត្រូវនិយាយពីចំណុចអស់ហ្នឹងហើយមិនបាច់មិនសួរប្រជាពលរដ្ឋទេបើមេអីស្រឡាញ់ស្ដាច់មែនមេអីគឺមកគំរូល្អទៅមេអីគំរូអីក្លោះស្អីល្អខ្លះមិនចេះគោរពស្ដាច់មិនចេះធ្វើអីបានហ្នឹងអង្គុយស្មើនឹងទន្ទឹមស្ដាច់និយាយក៏ឈរទន្ទឹមដែរឯដើមមើលមើលឯដើមមើលប្រទេសថៃមើលស្ដាច់ស្រុកគេហើយនឹងអ្នកដឹកនាំគេមើលអូយទោះបីស្ដាច់ក៏គេឈរអ្នកដឹកនាំគេអង្គុយណាស់នៅក្រមណាស់អត់ហ្នឹងអង្គុយបើបាក់ជើងឡើងនេះឡើងវែងឡាយឯងមើលផងអាច្បាស់មកឯងមិននិយាយឲ្យពួកអញខ្ពើមអាចណាគេមិនចេះជិះចាប់ទេណាកុំអញឃើញមុខណាប្រាប់ហើយមានកញ្ចាស់កញ្ចាស់នៅម៉ាននេះនៅបារាំងនៅកាណាដានិយាយណាចាំចាំអាកញ្ចាស់អាណាកញ្ចាស់ត្រូវគ្រប់អានផ្ទះបាញ់ហើយយើងនិយាយចង់អញដែរហ្នឹងអាច្បាស់អាត្រូវគ្រាប់មីនមើលអានផ្ទះបាញ់ហ្នឹងឯងនិយាយយាចំមុខអាចុយម្លាយអាកញ្ចាស់នៅស្រុកខ្មែរអាខ្វាក់និងអាកញ្ចាស់ហ្នឹងអាកញ្ចាស់អាកញ្ចាស់ក្តោអាកញ្ចាស់លលាយអានផ្ទះបាញ់អូមកនិយាយអញអាត្រូវគ្រាប់មីនអាកុកប៉ុណ្ណានិយាយឲ្យគេសិតតែគេនេះហើយហ្នឹងក៏ប្រយ័ត្នដែរណាហើយហ្នឹងក៏មិនប៉ុននិយាយច្រើនពេកក៏ដូចមកអាឆ្កែក៏ដូចមកអាថោកអាស្លាប់មិនតាន់គេអានផ្ទះបាញ់អានផ្ទះខ្ទប់និយាយណាស់អីស្អីអាម៉ែអញអាគុកអង្ឹតថ្ងៃនេះនិយាយយូរយូរទៅរៀដាចឹងមកកូនមិនចោលក្ដួយឯងនេះអញដឹងច្រឹកឯងណាតាស្ដាប់វាទៀតបងប្អូនមិនមានក្នុងបណ្ដាញសង្គម Facebook ទេអ្វីតាមចិត្តណាតាមការនឹកឃើញណាឃ្លីវីដេអូនេះសូមជូនទៅដល់ផោអានៅប្រទេសក្រៅមួយចំនួនហើយនឹងជូនទៅដល់អាសំនឹងស៊ីណាប្រកូនចៅឯងច្បាស់កុំបំភ្លឺពេកណាអើយអញក៏សុំជូនឃ្លីបវីដេអូនេះដល់កដួយម៉ែឯងណាអាខ្វាក់ហ៊ុនសែននឹងមីបូតអានេះកដួយម៉ែឪគេនោះមីចៅកដួយនោះបងឯងចេះគ្រប់ស្ដាច់មែនថ្ងៃមិនឈរអន្ទឹមស្ដាច់ទេមីបូតអានេះមីអាយ៉ាស់ហើយណាអាខ្វាក់ហ៊ុនសែនបើឯងចេះគ្រប់ស្ដាច់មែនឯងមិនយកឈ្មោះស្ដាច់យកមកដាក់ឈ្មោះឯងនោះទេអាច្បាស់
ណាហើយហ្អែងនឹងជានាយករដ្ឋមន្ត្រីដែលថោកដែលអន់នោះទេអញ្ចឹងអញសុំផ្ដាំភ្នែកទៅដល់មេហ្អែងផងអញមិនជេរហ្អែងទេអញជេរតែមេហ្អែងតែត្រូវគ្រប់ណាហើយអានតែបាញ់អីក៏សុំផ្ដាំដែរបើស្មើឃ្លីបអញហើយចង់ជេរតបអញវិញក៏ជេរទៅអញមិនឈឺទេជេរអីជេរទៅមិនម៉ែអញទេអញជេរហ្អែងហើយចោលបើឯងចេញឃ្លីបថ្មីអញចោលហ្អែងទៀតអញខ្វល់មួយហ្អែងទេអញមិនយកគូក្បាលអញទៅគិតទេណាអាត្រូវគ្រប់អានតែបាញ់អាចប់គុកទៀតមើងងាយហ៊ានប្រមាថដល់ព្រះមហាក្សត្រណាក្បាលពួកឯងក្បាលពួកឯងបានរត់ទៅនៅទីក្រៅអានជួយក្បាលពួកឯងធ្វើបាបប្រទេសខ្មែរទេណាអើស្អីអាក្បាលពួកអញធ្វើបាបប្រទេសខ្មែរដែលសារពួកអញរត់មកប្រទេសគេដែលសារបងប្អូនខ្លះគាត់មកនៅស្រុកគេដែលសារអីទៅសារមេអាយអាខ្វាក់នឹងហើយដែលធ្វើបាបគណៈបក្សសង្គ្រោះជាតិតំណាងរាជនោះណាគម្រាមគេកំហែងគេគេមិនរត់មកសិនអ្នកខ្លះនោះគម្រាមគេសម្លាប់គេនោះក៏រួយម៉ែអីមិនសួរអាខ្វាក់អូនសែនទៅអាណាគេធ្វើបាបស្អីពួកទៅពួកអញធ្វើបាបអានេះនិយាយដូចឈួតឈួតអញ្ចឹងហើយនិយាយដល់ទៀតនិយាយអញ្ចឹងអញនិយាយមើលឯងដូចមនុស្សឈួតមកទេត្រូវគាត់និយាយដល់ដឹងអីផងហ្នឹងអាណាគេធ្វើបាបអាណាគេហ่าហើយមិនស្គាល់អាខ្វាក់អូនសែនទៅអាណានេះធ្វើបាបអាណាត្រូវគាត់អាខ្វាក់អូនសែនទៅក៏ពួកអញធ្វើបាបមេឯងនោះឯងដែលធ្វើបាបពួកអញបានពួកអញមួយចំនួនរត់មកស្រុកគេដោយសារអាខ្វាក់ហ្នឹងហីអាចុយម្រាយនេះឯងនិយាយមិនចេះនិយាយផងអាមេឯងនោះទេណាត្រូវគាត់មួយចាញ់តោណាបានស្នើសុំឲ្យប្រទេសគេហ្នឹងកុំឲ្យផ្ដោតចំនួនដល់ប្រទេសខ្មែរអឡោះសួរថាពួកឯងធ្វើនឹងមានផលប្រយោជន៍នៅប្រទេសខ្មែរទេហើយអ្នកណាអើមានផលប្រយោជន៍បើគ្មានផលប្រយោជន៍អញធ្វើទៅស្អីពួកអញធ្វើទៅស្អីបើមានផលប្រយោជន៍មិនពួកអញធ្វើដោយសារមេឯងនោះទេដោយសារមេឯងនោះទេមិនចេះដឹកនាំប្រទេសហាមេឯងនោះទេមេឯងនឹងយកលុយតែគេជំនួយនឹងមិនយកលុយនឹងមកជួយប្រជាពលរដ្ឋមិនយកលុយនឹងមកជួយគេបើមិនជួយប្រជាពលរដ្ឋអញតើអញនឹងចង់ឲ្យអ្នកអន្តរជាតិនឹងជំនួយលុយមកធ្វើស្អីទៀតបើពួកឯងយកទៅលុយញុកកដគ្នាឯងអាមន្ត្រីអាពុកលុយមេឯងនឹងបើឯងពួកឯងអស់នឹងមិនដែរយកលុយនឹងទៅជួយប្រជាពលរដ្ឋផងហ្នឹងហើយនិយាយស្អីអាច្បាក់អាត្រូវគ្រប់នេះណាហើយមើលឃើញទៅរងឯងប្រជាពលរដ្ឋអត់អត់វេទនាហើយមេឯងគិតអញ្ចឹងហើយមេឯងក៏យកលុយគេបំយកផ្ទះគេយកអីគេអស់ទៀតណាអត់អត់រលុយគេបានហើយយកផ្ទះគេដែរឲ្យបែជាអញទេអារត់អាតអាតារាឲ្យជាអញជាទៅអញយកឃ្លីបឯងមកបញ្ចោចឹងឃើញលុយហ្នឹងទៅគ្រាប់អ្នកស្លាប់អ្នកណាអ្នកអត់អ្នកណាអ្នកឃ្លានណាមានតែប្រជាពលរដ្ឋខ្មែរទេណាមិនមែនគណៈបកប្រជាពលរដ្ឋបច្ចុប្បន្នខ្មែរគណៈបក្សសង្គ្រោះជាតិនឹងវាមិនមែនទៅនៅស្រុកគេទេណាគណៈបក្សសង្គ្រោះជាតិគឺនៅប្រទេសខ្មែរណាអើគណៈបក្សសង្គ្រោះជាតិនៅប្រទេសខ្មែរនោះហើយបានគណៈបក្សសង្គ្រោះជាតិនៅប្រទេសខ្មែរមែនតែទូទាំងពិភពលោកដែលគេទទួលស្គាល់គេជួយណានៅគណៈបក្សឯអប្រជាជននោះអន្តរជាតិណាគេទទួលស្គាល់មេឯខ្លះបើមេឯពុកអលួយចឹងហើយបើឯបានលុយជំនួយនឹងដសាឯដំសំរស៊ីដែរអាត្រូវគ្រប់ដសាគណៈបក្សសង្គ្រោះជាតិទេអានផ្ទះបាញ់អាគុកដសាឯដំសំរស៊ីទេណាគេដើមពុតប្រកាសគេមិនទទួលស្គាល់មេឯអាខ្វាក់នោះទេគេមិនដែរទ្រាំទ្រគេមិនដែរស្គាល់ទេអាហ៊ុនសែននោះភៀកតិចណាពួកអីវាមេដឹកនាំពួកលួយចឹងគេមិនសូវរាប់អានទេគេមិនសូវស្គាល់ទេមេអីនោះអញចង់និយាយចឹងអាគុកណាមានតែពួកអីមិនក្បាលទេពួកដល់20ក្បាលទៅនៅប្រទេសគេនេះដើរពលសង្គមអោយកុំអោយគេផ្ដល់ជំនួយកុំអោយគេដាក់អើចាំផ្ដល់ជំនួយទៅអីផ្ដល់ជំនួយគេលួយម៉ែអីមកឯងយកជំនួយអស់នោះមិនជួយប្រជាពលរដ្ឋផងហ្នឹងក៏ដូចម៉ែឯងយកលួយអស់នោះតែគេជួយរាប់លានពីមុនមកអាខ្វាក់យកទៅដាក់ស្វីសឡែនយកទៅដាក់គ្រប់ធនាគារដល់ថាធានាគារគេលែងទទួលហ៎ហើយបើកក្រុមហ៊ុនឯកូននេះបើកអីនោះធ្វើផ្ទះឡើងស្គមស្កៃខ្មែរវិញរកផ្ទះនៅគ្មានក៏ដូចម៉ែឯងអីឲ្យគេឲ្យជំនួយអីទៀតបើគេជំនួយលុយនោះបើពួកឯងមិនយកលុយនោះមកជួយខ្មែរផងនោះអាចុយម្លាយកូនមិនចោះអាយ៉ាហើយមិនបាច់និយាយទេអារតនាអាដារាអាផ្ទះបាញ់អាត្រូវគ្រប់ឯងខំមិននេះខំមិនទៅអញជេរឯងនេះឃើញទេអញជេរឯងទៅតាមប្រភពលោកគេឃើញហើយឃើញទេត្រូវគ្រប់
អីកុំមិនអីកុំមិនទៅម៉ៃអញបើមេអីល្អមែនមិនមែនមេអីយកលុយប្រជាពលរដ្ឋធ្វើពុកឲ្យលុយអស់ទេអាចុយម្ដាយក៏មិនចង់ចុយសួរអាខ្វាក់អូនសែននឹងទៅអាណាគេចង់ជួយទៀតណាបើគេជួយមួយឆ្នាំមួយឆ្នាំរាប់លានយកលុយគេទៅបំផ្លាញអស់លីងយកលុយគេមិនយកទៅជួយប្រជាពលរដ្ឋគេទៅស្រុកខ្មែរគេឃើញប្រជាពលរដ្ឋដើរសុំទានគេអន្តរអស់ផ្ទះអស់សុបាយស្រែកយំរាល់ថ្ងៃអើហើយអាណាគេមានទឹកចិត្តជួយទៀតនោះអញសួរឯងមើលអាចុយម្ដាយមុនឯងនិយាយចេះកត់អត់ក្ដួយម៉ែឯងហាថាទូនកុំអោយគេផ្ដាល់អ្វីអ្វីគ្រប់យ៉ាងដល់ទេមកដាច់អស់ហើយកុំទេមកលោកសាំចុយម៉ែអីអានិយាយនិយាយដាច់អស់លេងអីទេមកទៅជេរមកអាប្រទេសខ្មែរណាអានឹងហើយធ្វើអោយប្រទេសខ្មែរលីធ្វើអោយប្រទេសខ្មែរកាន់តែអើយប្រទេសខ្មែរដិនដាប់ខ្លាំងប្រទេសខ្មែរឥឡូវក៏រសារខ្វាក់ដែរបើមេអីចេះយកលុយអស់ហ្នឹងបើមេអីមិនឲ្យគេមកកាប់ព្រៃឈើមិនមេអីមិនឲ្យគេឲ្យចិនឲ្យអីជូនរ៉ែជូនអីប្រទេសខ្មែរក៏វាងាប់ដែរមិនលាយដែរដោយសារមេអីដែរដោយសារអាខ្វាក់ទេអាខ្វាក់ដោយសារអីទេអាហ៊ុនសែនបើមិនហែងប្រទេសខ្មែរមិនលាយអញ្ចឹងទេណាអាចហែងនឹងជានាយករដ្ឋមន្ត្រីហែងនឹងអ្នកដឹកនាំប្រទេសបើឯងដឹកនាំប្រទេសឲ្យល្អប្រទេសខ្មែរវាមិនលាយទេដោយសារឯងនឹងហែងឲ្យចិនយកដីយកមានពិសោខ្មែរអស់រលីងហើយហែងឲ្យយួនចូលតាមអង្គើចិត្តយកដីយកដាក់ឲ្យយួនទៀតហើយឯងកាត់ឈើលក់មួយថ្ងៃមួយថ្ងៃមិនមែនតិចតោនទេរាល់ថ្ងៃនឹងជញ្ជូនមិនមែនតិចទេទៅគ្រប់ប្រទេសសំបីតែធូបារ៉ានសំបីតែសត្វព្រៃសំបីតែអីលលាដោយសារអាណាគេមិនដោយសារឯងអាខ្វាក់ហាហើយប្រទេសខ្មែរទៀតដូចជាតាក់ប្រជាពលរដ្ឋដូចជាកលែងខ្លះខ្លះយកទៅយកទៅដាក់កងត្រាគេសិតតកៅ9ឆ្នាំ100ឆ្នាំក៏ដូចម៉ែក៏មិនចោលក៏ដូចអាយ៉ាងហើយឯងមកថាមិនលាយដសារដសារពួកអញនៅស្រុកគេហ្នឹងហាហើយនឹងទេជានយោបាយរដ្ឋមន្ត្រីដឹកនាំប្រទេសអាភ្លើបើឯងដឹកនាំប្រទេសមិនកើតផងហ្នឹងហើយចង់ដឹកនាំប្រទេសទៅស្អីទៀតអាសំគីហើយជាអ្នកដឹកនាំដែលថោកទាបបំផុតអញមិនខ្លាចអីនេះអញជេរអ្វីតែការពិតបើមិនពិតអញមិនជេរណាអញ្ចឹងហើយហើយនឹងហើយជាអ្នកដឹកនាំប្រទេសមិនមែនពួកអញទេអ្នកដឹកនាំប្រទេសហើយក៏មិនមែនគណៈបក្សប្រជាជាតិដែរដែលដឹកនាំប្រទេសអស់សប្តាហ៍ថ្ងៃនេះហើយនឹងជាអ្នកដឹកនាំប្រទេសតែឯងមិនជាដឹកនាំប្រទេសហើយបំផ្លាញប្រទេសជាតិខ្លួនឯងហើយមិនចោលអាណាគេហាហើយមិនចោលពួកអញមិនចោលពួកអញសក្បត់ជាតិយកឲ្យរងថ្ងៃឲ្យស៊ីលុយក្បត់ជាតិនេះហើយយកមាសយករ៉ៃយួនមកពេញស្រុកខ្មែរនេះដោយសារអាណាគេមិនដោយសារឯងព្រោះឯងឃើញខ្មែរមកបោះឆ្នោតឲ្យហែងហែងយកយួនមកបោះឆោតហែងធ្វើចំណិចឆ្កែហែងឲ្យយួនមានផ្ទះនៅឲ្យយួនមានការងារធ្វើឲ្យយួនមានអ្វីៗទាំងអស់យកដីខ្មែរយកអីទៅឲ្យយួននៅពួកអញ្ជជនទៀតខ្មែរដេកតាមព្រៃដេកតាមស្រោខ្មោចដេកតាមផ្លូវតាមអីវេទនាហែងមានមើលទេបើឯងជាអ្នកដឹកនាំអាណាគេហែងដឹកនាំយួនឬក៏ឯងដឹកនាំខ្មែរបើឯងជាអ្នកដឹកនាំខ្មែរហែងមិនមែនយកយួនមកធ្វើតាមអំពើចិត្តនៅមានអំណាចស្រុកខ្មែរនោះទេអាខ្វាក់អញមិនជេរកូនចៅឯងទេអញជេរឯងជីមេព្រោះឯងវាភ្លើឯងមិនបាច់ដើរចោតគេចោតនោះចោតនោះទេក៏តកុំអ្វីដែរអាក្រក់ទាំងអស់គឺឯងនឹងហើយជាអ្នកយុវរដ្ឋមន្ត្រីដែលថោក